ពណ៌នេះទង់ជាតិប្រទេសអីគេកូន ទង់ជាតិប្រទេសកម្ពុជា ចាត្រឹមត្រូវទង់ជាតិប្រទេសកម្ពុជាកូនមើលមើលតើទង់ជាតិប្រទេសកម្ពុជាមានប៉ុន្មានពណ៌កូន មានបីពណ៌ ចាមាន3ពណ៌មានពណ៌អីខ្លះកូននេះ ពណ៌ខៀវ ចាពណ៌ខៀវពណ៌អីទៀតកូន ពណ៌ក្រហម ចាត្រឹមត្រូវហើយពណ៌អីទៀតចាពណ៌សពណ៌ខៀវនៅណាកូននៅជាយអីគេចាជាយសងទៅខាងចុះពណ៌ក្រហមនៅណាកូន ពណ៌ក្រហម នៅកណ្ដាលចុះកូនមើលមើលតើពណ៌សនេះមានរូបអីគេ រូបពណ៌ ចារូបអង្គរវត្តនៅចំកណ្ដាលផ្ទៃពណ៌អីកូន នៃពណ៌ក្រហម ចាកូនបានយល់ពីមេរៀនអ្នកគ្រូបញ្យល់អស់នៅកូន លោឡា ចាអញ្ចឹងអ្នកគ្រូបែងចែកជាក្រុមណាកូនខាងនេះកូនក្រុមទី1កូនឯកូនចាកូនខាងនេះកូនក្រុមទី2ណាកូនណាចាខាងនេះកូនក្រុមទីទី3តោះឥឡូវកូនមើលសំណួរណាអ្នកគ្រូបែងចែកក្រុមទី1ក្រុមទី2និងក្រុមទី3តោះឥឡូវក្រុមទី1អ្នកគ្រូឲ្យកូនអឺតំណាងក្រុមម្នាក់ឡើងអានសំណួរហើយកូនចាំពិភាក្សាគ្នាឡើងអានចម្លើយអ្នកគ្រូតោះអរគុណ តើប្រទេសកម្ពុជាមានរាជធានីនិងខេត្តប៉ុន្មាន ជាការប៉ុណ្ណាលោកគ្រូអ្នកគ្រូមានតួនាទីសំខាន់ណាស់ក្នុងការចែករំលែកគំនិតប្រឹក្សាយោបល់សម្រាប់កូនៗដែលពុំសូវយល់នៃមុខវិជ្ជាឬមេរៀនដែលខ្លួនកំពុងតែសិក្សា។